ជារថយន្ត SUV 7 កៅអី ដ៏ប្រណិតគុណភាព ស្តង់ដារ អឺរ៉ុប និងមានលក់នៅលើទីផ្សារ ឆាប់ នេះហើយ ក្រុមអ្នកជំនាញទីផ្សារ ជាង 10 ប្រទេស មកចែករំលែក បទពិសោធន៍ នៅរាជធានី ភ្នំពេញ ចក្រមអ្នកជំនាញមកពីជាង 10 ប្រទេស បានមកចូលរួមនិងចែករំលែក បទពិសោធន៍ អំពី យុទ្ធសាស្ត្រទីផ្សារ នៅក្នុងកម្មវិធី សន្និសីទ ស្តី អំពី Marketing អន្តរជាតិ ដែលបានរៀបចំដោយសាគម ជាសមាគមអ្នកទីផ្សារកម្ពុជានៅឯសន្តិការនាការវើលកាលពីចុងសប្តាហ៍កន្លងទៅលោកគៀបូរ៉ាប្រធានសមាគមអ្នកទីផ្សារកម្ពុជាបានមានប្រសាសន៍ថានៅក្នុងកម្មវិធីនេះមានវាគ្មិនល្បីល្បីនិងអ្នកចូលរួមជាពាណិជ្ជករមកពីប្រមាណជា 6 បន្តថាកម្មវិធីនេះបង្កើតឡើងនៅក្នុងគោលបំណងពង្រឹងបណ្ដាញការងារឲ្យកាន់តែមានភាពរឹងមាំនិងដើម្បីពង្រីកបណ្ដាញទំនាក់ទំនងរវាងថ្នាក់ជាតិនិងថ្នាក់តំបន់ដោយរៀបចំឲ្យមានការពិភាក្សាផ្លាស់ប្តូរបទពិសោធន៍ទៅលើយុទ្ធសាស្ត្រទីផ្សារអន្តរជាតិនិងផ្ដល់ឱកាសឲ្យពាណិជ្ជករក្នុងស្រុកនិងក្រៅស្រុកបានទទួលនៅព័ត៌មាននិងស្វែងរកដៃគូអាជីវកម្មផងដែរ ចលនបានបញ្ជាក់ថាកម្មវិធីនេះនឹងផ្តល់ឱកាសឲ្យកម្ពុជាទទួលបាននូវឱកាសវិនិយោគពីសំណាក់ប្រទេសនៅក្នុងតំបន់ជាពិសេសប្រទេសដែលមានដែលជាសមាជិកអាស៊ានក្រៅពីនេះពាណិជ្ជករកម្ពុជាអាចមានឱកាសស្វែងរកដៃគូពាណិជ្ជកម្មមកពីក្រៅប្រទេសបានថែមទៀតផង